បាទសូមជម្រាបសួរទាំងអស់គ្នាបាទសូមសួស្តីមកកាន់វីដេអូរបស់លោកគ្រូមួយនេះបាទថ្ងៃនេះលោកគ្រូមានមេរៀនបន្តទៀតណាសម្រាប់ការអនុវត្តការអាននិងការបកប្រែអត្ថបទកាសែតតែលោកគ្រូតែងតែធ្វើជាវីដេអូមកបង្ហាញយើងទាំងអស់គ្នាណាបាទឥឡូវយើងកុំឲ្យខាតពេលវេលាយើងសូមយើងមើលចំណងជើងនេះសិនបាទនេះគឺជាអត្ថបទកាសែតដែលលោកគ្រូតែងតែដកចេញពីកាសែតពេញប៉ុស្តិ៍មកបង្ហាញជូនបងប្អូនទាំងអស់គ្នាណាបាទអូខេអញ្ចឹងយើងមើលចំណងជើងខាងលើរៀងវែងបន្តិចណាគេដាក់ថា Teachers are the backbone of the country's development says Ministry of Labor and Vocational Training បាទនេះគឺជាចំណងជើងណាបាទអញ្ចឹងមុននឹងចាប់ផ្ដើមបកប្រែនៅកថាខណ្ឌនេះបាទសូមអត់នាំអារម្មណ៍ទាំងអស់គ្នាជួបជាមួយនឹងvocabulary របស់យើងបាទនេះគឺជា vocabulary របស់យើងដែលយើងត្រូវសិក្សាណាអញ្ចឹងយើងមើលលោកគ្រូខាងលើរូបដាក់ថា practice make you perfect បាទ practice make you perfect បាទអញ្ចឹងមានការฝึกហាត់ឬការអនុវត្តគឺធ្វើឲ្យយើងវាល្អឥតខ្ចោះបាទអញ្ចឹងយើងដើម្បីធ្វើអ្វីមួយឲ្យវាល្អឥតខ្ចោះល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃបានគឺតាមរយៈការ practice គឺការអនុវត្តធ្វើវាជាប្រចាំណាបាទជាប្រចាំទៅនោះយើងទទួលបានផលល្អប៉ុន្តែមុននឹងចាប់ផ្ដើមអាននិងបកប្រែអត្ថបទមួយនេះគឺសូមការលើកទឹកចិត្តពីអ្នកសិក្សាទាំងអស់គ្នាណាបាទជួយចុច subscribe ចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា all ដើម្បីទទួលបាននៅវីដេអូផ្សេងថ្មីទៀតណាពីលោកគ្រូផងដែរហ្នឹងហើយណាអញ្ចឹងយើងមើលទាំងអស់គ្នាបាទលោកគ្រូដាក់ថា vocabulary បាទគឺវាស័ព្ទណាវាស័ព្ទគឺជាពាក្យដែលយើងត្រូវសិក្សាអញ្ចឹងនេះគឺដកស្រង់ពីកថាខណ្ឌដែលគ្រូបង្ហាញដំបូងមិញណាបាទអញ្ចឹងយើងមានពាក្យទី1គឺ backbone បាទ backbone មកចា backbone ណាវាបកចំណោមបត់ឆ្អឹងខ្នងឬក៏ផ្នែកដែលសំខាន់ជាងគេបំផុត backbone growth បាទ growth មកពី grow បាទ growth ចំណោមយើងសេមាន th ហ្នឹងគឺចំណោមជាអាន growth គឺថាការលូតលាស់ឬក៏ការកើនឡើង foundation បាទ foundation យើងបកថាគ្រឹះឬក៏មូលដ្ឋានគ្រឹះណាអូខេ foundation confidence បាទសេចក្តីទុកចិត្តឬក៏មានទំនុកចិត្តណានេះរឿងវែងបន្តិចណាគឺ Secretary of State of the Ministry of Labor and Vocational Training បាទលោកគ្រូអានមកទៀតណាគឺ Secretary of State of the Ministry of Labor and Vocational Training អានេះយើងបកថារដ្ឋលេខាធិការនៃក្រសួងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងការងារបាទមកផ្នែកហ្នឹងទាំងអស់ហ្នឹងគេបកអញ្ចឹងណាបន្តមកទៀតពាក្យដែលយើងត្រូវរៀននោះគឺ education staff គឺបុគ្គលិកអប់រំណាបាទ staff បុគ្គលិកpublic and private sectors មានវិស័យឯកជននិងរដ្ឋបាទ public នេះសាធារណៈណាឬរដ្ឋនឹងឯងហើយ private នេះគឺឯកជនហើយ sector នេះគឺវិស័យ international institute បាទគឺស្ថាប័នអន្តរជាតិណានេះគឺជាពាក្យដែលយើងត្រូវរៀនណានឹងឲ្យយើងអាសាអានអញ្ចឹងទៅណាអាសាអានអាសាកត់អាខាងអាសាសរសេរទៅបាទពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងទៅបាទព្យាយាមទៅណាកុំខ្ជិលណានោះយើងនឹងបានការរីកចម្រើនក្នុងភាសាអង់គ្លេសបាទអញ្ចឹងយើងត្រឡប់ទៅមើលអត្ថបទរបស់យើងខាងវិញបាទដល់តើគេមានយ៉ាងណាណាគេថា Teachers are the backbone of the country's development say Ministry of Labor and Vocational Training បាទនេះយើងបកពីទៅនេះមុនមកគេថានេះណារដ្ឋក្រសួងណា Ministry of Labor គឺក្រសួងអីគេ
គឺក្រសួងការងារណាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបាទ Ministry of Labor and Vocational Training គឺក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបាននិយាយថាគាត់និយាយថាម៉េចបាទនេះ teachers លោកគ្រូអ្នកគ្រូណាបាទទាំងអស់ហ្នឹងជាទូទៅហ្នឹងគឺជាគេថាគឺវាសំខាន់ជាងគេបំផុតបាទឬក៏ជាឆ្អឹងខ្នងណាជាឆ្អឹងខ្នងឬក៏សំខាន់ជាងគេបំផុតនៃមកនេះយើងបក development នេះនៃការអភិវឌ្ឍរបស់ប្រទេសណាបាទ for shop S ហ្នឹងគឺបង្ហាញពីកម្មសិទ្ធិណាចឹងនេះបក development នេះការអភិវឌ្ឍរបស់ប្រទេសបាទអញ្ចឹងត្រឹមត្រូវហើយណាបាទគឺលោកគ្រូអ្នកគ្រូបង្រៀនទាំងអស់ហ្នឹងគឺគាត់គឺជាឆ្អឹងខ្នងបាទគឺជារឿងរ៉ាវគឺជាចំណុចដែលសំខាន់សម្រាប់ការអភិវឌ្ឍរបស់ប្រទេសមួយអូខេឥឡូវយើងមើលទាំងអស់គ្នាបាទគេថា Heng Shu the Secretary of State of Ministry of Labor and Vocational Training said that teachers are the backbone of our country's development for promoting growth in all areas and foundation of human resource development in Cambodia យើងប៉ុណ្ណាបាទអញ្ចឹងយើងបកប្រែពីទាំងណាទៅនេះពីលើតែម្ដងណាយើងបកឈ្មោះគាត់សិនព្រោះគឺគាត់ឈ្មោះ Heng Shu បាទ Heng Shu មកនេះគឺជាមុខតំណែងគាត់ណា The Secretary នេះចឹង The Secretary of State យើងគាត់ថារដ្ឋលេខាធិការនៃក្រសួងការងារណានិងបណ្ដុះបណ្ដាលជីវៈណាគាត់ហ្នឹងគឺមានប្រសាសន៍ថាបាទ said that មានប្រសាសន៍ថាម៉េចបាទលោកគ្រូអ្នកគ្រូទាំងអស់បាទលោកគ្រូអ្នកគ្រូទាំងអស់ហ្នឹងគឺជាឆ្អឹងខ្នងណាឬគឺជាមនុស្សសំខាន់ណាគឺជារឿងសំខាន់ជាងគេបំផុតបាទនៃមកអបនៃការអភិវឌ្ឍរបស់ប្រទេសយើងបាទយើងបកថយក្រោយណានៃការអភិវឌ្ឍប្រទេសយើងសម្រាប់ការលើកស្ទួយណាការលើកស្ទួយឲ្យមានការរីកចម្រើនណា growth នៅក្នុងគ្រប់តំបន់ឬក៏វិស័យទាំងអស់បាទ all areas មានគ្រប់វិស័យទាំងអស់ណាហើយនឹងជាគ្រឹះមួយណាគ្រឹះបាទ foundation ជាគ្រឹះមួយនៃមកនេះជាបកនេះការអភិវឌ្ឍធនធានមនុស្សបាទ human resource development ណាការបដិសេធមនុស្សនៅក្នុងប្រទេសកម្ពុជាបាទ in Cambodia He said that the word teachers is a leading example for students, whether rich or poor, tycoons or millionaires, to get both knowledge and confidence as a foundation to build a good future. Future យើង stop សិនអញ្ចឹងយើងមើលទៅមុខទៀត He បាទ He ពីណាគេគឺ he ហ្នឹងគឺលោក Heng Shu ហ្នឹងឯងណានេះ he said នេះគាត់យើងប្រើជាលក្ខណៈគេហៅថា indirect speech ណាបាទ indirect speech នោះគាត់ជា grammar បាទគាត់ក្នុងគឺជា indirect speech ចាគាត់បានមានប្រសាសន៍ថាដែលថាពាក្យថាគ្រូបង្រៀនណាបាទគឺជាគេនេះគឺជា example នេះគឺជា example បទឧទាហរណ៍ឬក៏គំរូណាគឺជាគំរូនៃការដឹកនាំមួយណាបាទ a leading example មានន័យថាគឺជាគំរូដែលដឹកនាំមួយជាគំរូនាំមួយនាំសម្រាប់អ្នកគេសម្រាប់សិស្សបាទគេគំរូដឹកនាំសម្រាប់សិស្សមិនថាតើ whether យើងបត់ថាតើមានឬក៏ក្រសាសសិស្សនឹងមានឬក៏ក្រណាបាទឬក៏ជាគេហៅថាសទ្ធិណាអញ្ញាឬសទ្ធិឬក៏ millionaire ណាបាទអញ្ញាឬក៏សេដ្ឋីមានលុយរាប់លានបាទទាំងពីរហ្នឹងបាទទាំង get both បាទគឺទាំងពីរណាគឺឲ្យមានទាំងមានចំណេះដឹងហើយនឹងការជឿទុកចិត្តឬសេចក្តីទុកចិត្តណាថាគឺជាមូលដ្ឋានគ្រឹះមួយបាទជាមូលដ្ឋានគ្រឹះមួយដើម្បីកសាងនៅអនាគតដ៏ល្អប្រសើរបាទដ៏ល្អមួយណាចិត្តគ្រូណាបាទគឺគំរូបែបហ្នឹងណាhe started this he stayed this
during a meeting with 1,200 teachers and education staff at all levels in the public and private sectors across Bati district held at Bati International Institute on the morning of the 8th of March 2023 và chẳng dừng bộ ra làm thầm ra tới ní thì bộ đó cột state cứបញ្ជាក់ he stated បើគាត់គឺដដែលគឺលោកហេងស៊ូដដែលគឺគាត់បានបញ្ជាក់ថារឿងទាំងអស់នេះបាទ this គឺបញ្ហានេះរឿងទាំងអស់ខាងលើណាគឺបញ្ជាក់រឿងទាំងអស់ហ្នឹងគឺនៅពេលគឺណានៅកំឡុងពេលណាគឺកំឡុងពេលកិច្ចប្រជុំមួយជាមួយនឹងលោកគ្រូអ្នកគ្រូ 1200 នាក់បាទហើយនឹងបុគ្គលិកអប់រំណាគ្រប់កម្រិតទាំងអស់នៅក្នុងវិស័យសាធារណៈនិងឯកជនមានវិស័យរដ្ឋនិងឯកជនបាទទូទាំងស្រុកបាទធាយបាទដែលត្រូវបានគេរៀបចំបាទនេះ hell មកពី ho គេប្រើជាលក្ខណៈ passive បាទដោយសារគេ drop ណា to be ចឹងទៅបាទអញ្ចឹងត្រូវបានគេរៀបចំនៅឯស្ថាប័នអន្តរជាតិបន្ទាយបាធាយបាទនៅការពីព្រឹកថ្ងៃទី 8 ខែមីនាឆ្នាំ 2023 បាទនេះគឺជាអត្ថបទដែលយើងត្រូវរៀនបកប្រែរៀនអាននៅថ្ងៃនេះណាបាទអញ្ចឹងពាក្យដែលយើងត្រូវរៀននោះគឺលោកគ្រូបាន highlight ជាពណ៌ក្រហមឲ្យយើងស្រាប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ណាហើយមិនយល់ទេអ្នកទាំងអស់គ្នាអាចមើលវីដេអូសារចុះសារឡើងបានណាបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសូម